ចាជម្រាបសួរនិងសួស្តីប្រពន្ធអស់គ្នាថ្ងៃនេះនឹងអ្នកគ្រូមកកែបញ្ចប់នៅមេរៀនទី5តទៅនឹងប្រតិបត្តិនៅមេរៀនទី5គឺការដោះស្រាយវិស្មយការណាប្រព័ន្ធវិស្មយការណាវិស្មយការ degree ទី1មានមួយអញ្ញាតប៉ុន្តែនៅក្នុងនេះវាតទៅនឹងការដោះស្រាយប្រព័ន្ធដោយសារគេចង់ជាប្រព័ន្ធហើយលំហាត់នេះអ្នកគ្រូនឹងកែនៅប្រតិបត្តិទំព័រទី degree ឲ្យប្រតិបត្តិចុងក្រោយនៅមេរៀនទំព័រទី58ណាចំណុចប្រតិបត្តិទំព័រទី58អញ្ចឹងមុននឹងកែទាំងអស់គ្នាជួយ Subscribe Channel របស់អ្នកគ្រូបំតិនបានជួយ Subscribe ហើយនឹងជួយ Like ជួយ Share ដល់មិត្តភ័ក្តិរបស់យើងដែលកាត់បន្តបានមើលវីដេអូនេះឬក៏បងប្អូនរបស់យើងដែលកាត់បានមើលវីដេអូដើម្បីឲ្យកាត់បានបន្ថែមចំណេះដឹងទាក់ទងនឹងការអនុវត្តលំហាត់ប្រតិបត្តិនៅក្នុងសិក្ខាបទទី9នៅក្នុងលំហាត់នេះគឺគេមានប្រធានបទមួយណាអញ្ចឹងគេឲ្យប្រធានបទគេឲ្យប្រតិបត្តិនេះនៅសំណុកគេឲ្យចតុកោណកែងមួយមានវិមាត្រវិមាត្រ5ម៉ែត្រនិង x ម៉ែត្រអញ្ចឹងពាក្យវិមាត្ររបស់យើងគឺបណ្ដោយទៅតឹងប៉ុន្តែគេអត់ប្រាប់ថា5និង x នេះមួយណាបណ្ដោយទៅតឹងទេគេដឹងគ្រាន់តែប្រាប់ថាប្រវែងវិមាត្រទាំងពីរណា5និង x ម៉ែត្រតើត្រូវតើ x ត្រូវយកតម្លៃណាខ្លះពាក្យណាខ្លះនេះគឺសំណុំចម្លើយឲ្យមានតែ x របស់គ្រូមិនមែនចម្លើយតែមួយទេចម្លើយ2 3ឡើងទៅណាដើម្បីឲ្យចតុកោណនេះចតុកោណកែងនេះមានបរិមាណធំជាង18ពាក្យបរិមាណនឹងតាំងដល់12និងផ្ទៃកាឡាតូចជាង50ចាផ្ទៃកាឡានឹងតាំងដល់សក S សម្រាប់សំណុំទី9ណាអញ្ចឹងយើងមកគូររូបទាំងអស់គ្នាណានេះគឺរូបចតុកោណកែងរបស់អ្នកគ្រូនៅក្នុងចំណោតនេះហើយគេចង់បានតម្លៃ x ប៉ុន្តែគេក្រាន់តែប្រាប់វិមាត្រថាមានវិមាត្រ5ម៉ែត្រនិង x ម៉ែត្រគេអត់ដឹងថា x ប្រមាណហើយតម្លៃវាប្រមាណត្រឹមត្រូវនោះទេអត់ដឹងទៅតឹងប្រមាណ100ប្រមាណទេតែនេះបងប្អូនគ្រាន់តែគេដឹងថាគឺតម្លៃ p ដែលគេឲ្យបរិមាណជុំវិញចតុកោណកែងនេះស្មើនឹងធំជាង18ហើយផ្ទៃកាឡាខាងក្នុងនេះផ្ទៃកាឡាដែលគេឲ្យនេះគឺគុណគ្នាទៅតូចជាង50គេឲ្យលក្ខខណ្ឌវាណាអញ្ចឹងមានន័យថាចំណត់បានអ្នកគ្រូតេតតុងនឹងចំណត់ប្រព័ន្ធវិសម័យការប្រវេតតុងសញ្ញាធំនិងសញ្ញាតូចតោះអញ្ចឹងទាំងអស់គ្នាអាចដោះស្រាយលំហាត់នេះបានមុននឹងដោះស្រាយទី1ធ្វើដូចចំណត់ដែរវិសម័យការចំណត់គឺត្រូវអានប្រធានទី2ត្រូវស្រង់បំរាប់វាបន្ទាប់មកយកបំរាប់នៅទៅសរសេរសម័យការសរសេរបានហើយដោះស្រាយហើយយកទៅទៀងទាត់អានេះក៏ដូចគ្នាដែរណាតាងអញ្ញាតដោយសារតែតម្លៃរងនេះវាអត់មានបាក់តាងទេគេឲ្យស្រាច់អញ្ចឹងអ្នកគ្រូដាក់ថារូបតម្លៃ x ដែលត្រូវរូបចា៎បន្ទាប់មកបំរាប់គេប្រាប់ថាបរិមាណធំជាង18ម៉ែត្រនិងផ្ទៃកាឡាទូជាង50អញ្ចឹងពាក្យបរិមាណតាមដល់12អញ្ចឹងយើងអាចទៅសេបានណាទៅសេវិស្មយការបានចង់វិស្មយការជាប្រព័ន្ធ p របស់យើងរូបមន្តវាគឺ p ស្មើ2កតាបណ្ដោយបូកទទឹងឬក៏2កតា a បូក b ចា៎ដើម្បីរូប S ក្រិនតាយកបណ្ដោយគុណទទឹងឬតាមរូបមន្ត A គុណនឹង B ចា៎អញ្ចឹងយើងយកបរិមាណរបស់វាគឺ2កតា A បូក B ចា៎កតា A បូក B របស់យើងដាក់ A បូក B សិនធំជាង18ខាងក្រុមផ្ទៃតាមនៃ S S ស្មើនឹង A គុណនឹង B តូចជាង50ចា៎បន្ទាប់មកយើងជួតម្លៃដែលគេឲ្យណា2កតា X បូក5ដោយសារតែគេឲ្យ X នឹង5ធំជាង18អានេះដូចគ្នា x គុណនឹង5តូចជាង50រួចទាំងអស់គ្នាយកប្រព័ន្ធវិស្មយការនេះមកដោះស្រាយចងវាបន្តិចយើងដោះមួយមួយយកស្មយការវិស្មយការទី1មក2កតា x + 5ធំជាង18 x + 5ធំជាង18ចែក2ត្រង់នេះបោះមួយបាន9 x ធំជាង9 15ចឹងអដោសញ្ញាទេអានេះសញ្ញាបូកស្រាយចឹង x ធំចឹង4ចាយើងយកមកដោះទី2ទៀត x គុណ5បាន 5x តូចចឹង50ដោះយកបដ້ອຍមកនៅមក x អានេះអដោទេទុកដែល50ចែកនឹង5បាន10ចានេះគឺប្រព័ន្ធក្រោយពីគូប្រព័ន្ធដោះស្រាយប្រព័ន្ធបានហើយត្រូវគូក្រាបអវិណាអ x' x
Chà vì mình lì muối bí bấy buôn pram bà muối bà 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 muốn đọc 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 ná kháng này trầm buôn muối bí bấy buôn chà chà nhưng ọt bà đang kịp tế nhưng chà mấy bà mình sẽ nhà thông tốt nhưng bà tế bà người cho chà nhưng kết mơ sẽ nhà thông dựng buôn bê tật đầm lọc chuyên chồn bê tật đầm lọc chuyên ná tôi chẳng đọc bê một chuyên kháng tối lọc kháng này chồn chân chân lo ít bà này cứ cân nâu chân lo bị buôn ná cứ miền lịch pram pram muối pram pí pram bay nên pram pram buồn ít thì dân trâu vô ná chẳng ít chia rụt bó bị buồn tới đó đọc chà dân vô trâm năng ngàn chùm lời vì bà ta kê bàn xu rô tùm lại ít kê bàn xu rô chân lại cái nạ ít chia rụt bó tê kê xu tùm lại nó chân lo chân dân trâu chơi lời á ná chơi lời dân mệt dân chơi lời đại chia nạ tìm bà muốn đã style tìm muốn cái dân đã buồn muốn đã ít nó trong cái đàn hai tôi chèn bị mấy cái những ba bạn này tay anh tôi dùng tinh tật sạt bong chìm nốt mùi sắn như chọn là người ta tâm lai tự nhiên rồi khơi những ngón nốt tinh tật ọt trả danh tinh tật chầm púa nhưng dụ ít giờ lâu nhưng dụ pram pram mùi cho trả dụ ít mà pram mùi chọn cho một phần á chơi những bàn mấy cái đây mà những pí cái ta ít bục pram thông chân đập pram bảy hai cái này ít côn đường pram tôi chẳng hà sắp đến chú lễ chủ nè trong isma pram chú bàn pí cả ta pram bục pram thông chẳng đập pram bầy à khang nãy bán pram côn đường pram tôi chẳng hà sắp à chẳng nhưng năm ở cái bán pram bục pram đập đập gì đó pram bục pram như pram bục pram đập đập gì đó mà phầy thông chẳng đập pram bầy bớt muối ប្រាំប្រាំដល់25%ទោះជាង50ពុតមួយទៀតហើយយើងអាចយកតម្លៃនេះទៅជួសគ្រប់តម្លៃដែលយើងមាននៅក្នុងនេះគឺមានដូចជា5 6 7 9ជួសមួយណាក៏ពុតដែរប៉ុន្តែបើយើងជួសក្រុម4ឬក៏10ចុះក្រុម10ដល់11ដល់2ឬក៏4 3 2 1 0នេះគឺអត់ពុតទេអញ្ចឹងចម្លើយនៃវិស័យការរបស់អ្នកគ្រូគឺចេញហើយមានតម្លៃវាគឺតម្លៃ X នៅចន្លោះអីតម្លៃ X គឺនៅចន្លោះពី4ទៅជាង X ទៅជាង10ចាអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់អ្នកគ្រូនៅចំណោទទី1ទៅ58ចាជួបគ្នានៅលំហាត់ខបន្តទៀតនៅវគ្គក្រោយ